ហើយនេះគឺវាយូពីខាងមុខខ្ញុំផ្ដិតជូនបងប្អូនទាំងអស់គ្នានឹងថ្ងៃឲ្យខ្ញុំបង្វល់កាមេរ៉ាខ្ញុំមកជុំដើម្បីបងប្អូនបានឃើញពីទិដ្ឋភាពផ្សេងៗនៅវត្តនេះផ្ទាល់តែម្ដង នឹងឯងបងប្អូនទាំងអស់គ្នាញ៉ៃទៅខ្ញុំណែនាំបងប្អូនអាចមើលវីដេអូខ្ញុំនេះបងប្អូនមកវត្តនឹងមានឈ្មោះថាវត្តធំជ័យមង្គលបងប្អូនណាហើយវត្តនេះត្រូវបានសាងសង់ក្នុងរជ្ជកាលព្រះបាទឧទ័យធិរាជមានទីតាំងនៅក្រៅក្រុងបងប្អូននៅខាងភៀអាគ្នេយ៍ក្នុងទិសដៅដូចគ្នានឹងស្ថានីយ៍រថភ្លើង នឹងឯងហើយយើងឃើញមានភ្ញៀវមានអីគឺចូលមកដែរប៉ុន្តែមិនសូវច្រើនប៉ុន្មានទេព្រោះដោយសារនិយាយតែអាកាសធាតុគឺវាអត់ល្អមែនតើនឹងឯងតែគាត់ថាគាត់បើពេលដែលខ្ញុំចូលមកខាងនេះយើងអាចចូលមកខាងក្នុងនេះមានកន្លែងឈរអញ្ចឹងណាហើយសម្រាប់ខាងក្នុងនេះគឺខ្ញុំមិនដឹងអីដែរតែខ្ញុំឃើញអ្នកខ្លះគឺគេបក់កាក់ចូលទៅអញ្ចឹងណាដោយបងប្អូនកន្លែងពីខាងក្រោមមកអញ្ចឹងគឺឃើញខាងលើនឹងកន្លែងស្រួយស្រួយនឹងគឺគេមានគ
ដើម្បីអបអរជ័យជំនះនៃសមរភូមិតែមួយគត់របស់ព្រះអង្គនៅលើក្នុងដំរីព្រះអង្គមានបំណងសាងសង់យ៉ាងធំដើម្បីឲ្យត្រូវនឹងវត្តធំនៃវត្តភូកៅថងហើយបានដាក់ឈ្មោះវាជាចេតិយជ័យមង្គលហើយបើកជារៀងរាល់ថ្ងៃបងប្អូនណាចាប់ពីម៉ោង 8 ព្រឹករហូតដល់ម៉ោង 6 ល្ងាចហើយតម្លៃចូលគឺ 20 បាតឥឡូវនេះគឺខ្ញុំចាប់ផ្ដើមចុះទៅហើយនឹងថ្ងៃខ្ញុំចុះត្រឡប់ទៅវិញព្រោះដោយសារមិនហ្នឹងគឺខ្ញុំបានដើរដូចជាមកជុំអី មកទស្សនាក៏ដូចជាគយគុណហើយបងប្អូនអាចឃើញពីព្រះគឺច្រើនមែនតើព្រះនេះគឺភិក្ខុជនគឺព្រះស៊ីម៉ង់ខ្ញុំជឿថាមិនមែននៅសល់ពីជំនាន់ចាស់ប្រមាណទេព្រោះយើងក៏លេចមកគឺយើងដឹងពូសភាពគឺនៅល្អខ្លាំងហ្មងហើយខ្ញុំដើរមកជុំនេះគឺខ្ញុំចុះមកដល់ខាងក្រោមវិញហើយខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាឲ្យឃើញថាវត្តហ្នឹងគឺមានអីខ្លះទៅកន្លែងណាដែរកន្លែងសំខាន់ជាពិសេសបើសិនជាបងប្អូនយើទៅមកតាមតាក់ស
Tại bởi xin chìa bóng phá ôn miên bê nơi ở dưới chiên đi bê ngay nó cứ can tỏ lo dương đa cứ bạch bạch không đôi nhau mà dương đa tam xùm rùa chẳng á. Hay bởi xin chìa dương mau bạc rồi đầu cái hai thằng phát xa ní vì hiện miên phliêng miên ảnh tịch. Chẳng vì hiện bà bạc nông ca thua đầm nà. Ok bóng phá ôn ọc ní á. Anh ấy cứ bảo giá ca bị khang khổ dương khơi miên phẹt xo xo cứ trao ơn mình tới nơi trong cả đá. Và tỏ mà tiết miên phẹt xe em xe tiết cứ nơi chung vinh năng.